ូកង3បុកស្តុបរថយន្តព្រូហៅបពួកមកជួយអន្តរាគមម៉ូតូកង់3មួយគ្រឿងដែលគេស្គាល់ថាជាសមាជិករបស់សមាគមរួមគ្នាដើម្បីអភិវឌ្ឍបានបុកស្តុបរថយន្តដែលបើកបរដោយស្ត្រីម្នាក់ពីក្រោយបណ្ដាឲ្យបែកស្តុបរួចបានប្រកបប្រកាសហៅបពួកមកជួយអន្តរាគមហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 9:40 នាទីយប់ថ្ងៃទី15ខែកក្កដានៅតាមបណ្ដោយផ្លូវព្រះមនីវង្សក្នុងសង្កាត់មនោរម្យខណ្ឌ7មករាសាក់សីបាននិយាយថាម៉ូតូកង់3នោះបានបើកស្របទៅគ្នាជាមួយនឹងរថយន្តក្នុងទិសដៅពីត្បូងទៅជើងពេលទៅដល់ចំណុចខាងលើក៏ជ្រុលចង្កូតបុកស្តុបរថយន្តម៉ាកប្រុសពណ៌សពាក់ស្លាកលេខ PZ4419ដែលបើកបរដោយស្ត្រីម្នាក់បណ្ដាឲ្យបែកស្តុបក្រោយដោយពុំត្រឹមតែមិនបានសុំទោសនោះទេបរោះជាអ្នកបើកបរម៉ូតូកង់3នោះថែមទាំងប្រើប្រាស់សម្ដីអសុរោះមិនគួរសមទៀតនិងអូសម៉ូតូចេញហើយបានហៅគ្នាគ្នាមកជួយអន្តរាគមន៍ដោយមិនចង់វែងឆ្ងាយស្ត្រីរូបនោះបានយល់ព្រមទទួលសំណងចំនួន$25ដើម្បីបញ្ចប់រឿងនៅនឹងកន្លែងបើទោះបីភ្លាមភ្លាមសមត្ថកិច្ចនគរបាលចរាចរណ៍មកដល់ក្តីក៏ហើយ